សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិសារព័ត៌មានអាមេរិកនិងរុស្ស៊ីបានយល់ព្រមគ្នាយ៉ាងស៊ីជម្រៅលើការដោះស្រាយភាពតានតឹងវិបត្តិអ៊ុយក្រែនបន្ទាប់ពីបានជួបប្រជុំទល់មុខគ្នាអររយៈពេលជាច្រើនម៉ោងកាលពីថ្ងៃច័ន្ទទី10ខែមករាផ្អែកលើការដកស្រង់ដែលភ្នាក់ងារនៃកាសែតអន្តរជាតិ The New York Times ក្នុងព្រឹត្តិការណ៍រួមតុកផ្លូវការរយៈពេល8ម៉ោងពេញកាលពីម្សិលមិញនេះវិធានដំណោះស្រាយការទូតរវាងបេសកជនកម្ពុជាអាមេរិកនិងរុស្ស៊ីនៅមិនទាន់បានប្រកាសច្បាស់លាស់ថាតើរុស្ស៊ីត្រូវតែដកទ័ពពីអ៊ុយក្រែនឬសហរដ្ឋអាមេរិកត្រូវទទួលយកនៅសេចក្តីស្នើរបស់រុស្ស៊ីអ្វីនៅឡើយទេប៉ុន្តែភាគីទាំងពីរបានបញ្ជាក់យ៉ាងមុតមមប្រកបដោយសុតិធិនិយមនិងវឌ្ឍនភាពភាគីរុស្ស៊ីអនុរដ្ឋមន្ត្រីការបរទេសលោករ៉ាប់ខូវបាននិយាយថាកិច្ចពិភាក្សាមានភាពលំបាកវែងឆ្ងាយប្រកបដោយវិជ្ជាជីវៈស៊ីជម្រៅជាក់ស្ដែងនិងគ្មានកិច្ចកលគួរឲ្យសង្ស័យទេយើងមានអារម្មណ៍ថាភាគីអាមេរិកបានយកសំណើរបស់រុស្ស៊ីយ៉ាងយកចិត្តទុកដាក់ហើយសិក្សាវាឲ្យស៊ីជម្រៅចំណែកឯភាគីអាមេរិកដែលមានលោកស្រី Wendy Sherman ជាអ្នកការទូតលំដាប់ថ្នាក់លេខ2ក៏បានបញ្ជាក់ក្នុងសន្និសីទថាថ្ងៃនេះជាការពិភាក្សាការយល់ដឹងកាន់តែច្បាស់អំពីគ្នាទៅវិញទៅមកនិងអត្ថភាពកង្វល់របស់គ្នាប្រសិនបើរុស្ស៊ីពិតជាចង់ដោះស្រាយបញ្ហាចំពោះមុខយកវាដាក់លើតុមែននោះកិច្ចប្រជុំនឹងប្រកបដោយវឌ្ឍនភាពដោយឡែកក្រៅពីបានប្រាប់ដូច្នេះលោកស្រីក៏បានចង្អុលបង្ហាញពីរឿងដទៃទៀតដូចជាការរុញសំណើរុស្ស៊ីលើសមាជិកភាពអ៊ុយក្រែនចូល NATO ក្តីយើងនឹងមិនបោះបង់ចោលនៅកិច្ចសហប្រតិបត្តិការទ្វេភាគីជាមួយរដ្ឋអធិបតេយ្យដែលមានបំណងធ្វើការជាមួយសហរដ្ឋអាមេរិកនោះទេការសម្រេចចិត្តស្ថិតនៅលើអ៊ុយក្រែនអឺរ៉ុបឬអ្នកផ្សេងទៀតដែលចង់ចូលជាមួយយើងខ្លួនឯងរដ្ឋាភិបាលអ៊ីរ៉ង់បានអះអាងថាខ្លួននៅតែមិនអាចទទួលស្គាល់ក្រុមតាលីបង់ជាតួអង្គផ្លូវការនោះទេបន្ទាប់ពីបានជួបគ្នាក្នុងកិច្ចចរចាទីក្រុងតេអ៊ីរ៉ង់រួចហើយអ្នកនាំពាក្យក្រសួងការបរទេសអ៊ីរ៉ង់លោកសាអ៊ីតកាទីបសាដេសបាននិយាយប្រាប់សារព័ត៌មានកាលពីថ្មីៗនេះថាទោះបីជាដំណើរទស្សនកិច្ចនៃក្រុមការទូតតាលីបង់ហាក់មិនមានបញ្ហាឬឧបសគ្គអ្វីពិតមែនតែពួកគេនៅតែមិនអាចដើរមកដល់ចំណុចដែលយើងចង់បាននោះទេលោកបានបន្តថាស្ថានភាពបច្ចុប្បន្ននៃប្រទេសអាហ្វហ្គានីស្ថានគឺជាក្តីកង្វល់ដ៏ធំមួយសម្រាប់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ដរាបណាពួកគេបានប្រើគោលនយោបាយរួមបញ្ចូលរដ្ឋាភិបាលពេញលេញគួរឲ្យដឹងថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូតាលីបង់ដឹកនាំដោយរដ្ឋមន្ត្រីការបរទេសលោកអាមើខាន់មូតាឈីបានធ្វើឡើងនៅក្នុងទីក្រុងតេអ៊ីរ៉ង់ប្រទេសអ៊ីរ៉ង់កាលពីថ្ងៃអាទិត្យទី9កន្លងទៅនេះគឺជាដំណើរដំបូងបង្អស់ហើយចាប់តាំងពីបានវាដណ្ដើមផ្ដួលរំលំរដ្ឋាភិបាលអាហ្វហ្គានីស្ថានចាស់ក្នុងពេលអូសានូវ៉ាដកទ័ពអាមេរិកខែសីហាឆ្នាំ2021ប្រមុខស្ថាប័នការពារជាតិអូស្ត្រាលីបានប្រកាសបង្ហាញពីកិច្ចព្រមព្រៀងទិញលក់ស្ថាពរនៃរថក្រោះចម្បាំងក្នុងតម្លៃជាង $3,000,000ជាមួយសហរដ្ឋអាមេរិករដ្ឋមន្ត្រីការពារជាតិអូស្ត្រាលីលោក Peter Dutton បានថ្លែងប្រាប់សារព័ត៌មាន The Sydney Morning Herald កាលពីថ្ងៃច័ន្ទទី10ឲ្យបានដឹងលម្អិតថាក្នុងកញ្ចប់នៃទឹកប្រាក់ប្រមាណជា $3,500,000អាមេរិកនោះនឹងផ្ដល់ឲ្យអូស្ត្រាលីនៅរថក្រោះចំនួន120គ្រឿងនិងរថពាសដែកជាច្រើនគ្រឿងទៀតដើម្បីចូលរួមកាន់តែខ្លាំងក្លាលើវិស័យការពារប្រទេសហើយយានជំនិះទាំងនោះនឹងផ្ដល់ឲ្យទាហានរបស់យើងនៅលទ្ធភាពដ៏ល្អបំផុតសម្រាប់ភាពជោគជ័យនិងការការពារពីគ្រោះថ្នាក់នាពេលអនាគតលោកបានបញ្ជាក់បន្ថែមថាកិច្ចព្រមព្រៀងនេះធ្វើឡើងបឋមតាំងពីឆ្នាំមុនម្ល៉េះប៉ុន្តែទើបតែបានយល់ព្រមជាស្ថាពរនៅពេលនេះកាន់តែពិសេសជាងនេះអូស្ត្រាលីនឹងបដិញ្ញាទិញរថក្រោះ M1A2 A5 ថ្មីចំនួន75គ្រឿងរថពាសដែកធម្មតា29គ្រឿងរថពាសដែកវីលុក17គ្រឿងនិងរថពាសដែកជជុះ6គ្រឿងនាពេលខាងមុខពីអាមេរិកបន្ថែមទៀតក្រុមហ៊ុនអាកាសចរ Jetstar របស់អូស្ត្រាលីនិង VietJet របស់វៀតណាមបានជាប់ឈ្មោះក្នុងបញ្ជីទាំង10ក្នុងចំណោមជើងហោះហើរសុវត្ថិភាពនិងធូរថ្លៃជាងគេរបស់ពិភពលោកយោងតាមគេហទំព័រ airlinerating.com ដែលមានមូលដ្ឋាននៅប្រទេសអូស្ត្រាលីបានចុះផ្សាយប្រចាំឆ្នាំនៅសប្តាហ៍នេះឲ្យដឹងថាអាកាសចរ Jetstar ក្រុមរបស់អូស្ត្រាលីប្រចាំតំបន់អាស៊ីមានសាខានៅក្នុងប្រទេសសិង្ហបុរីនិងជប៉ុនបានជាប់ឈ្មោះគួរឲ្យកោតសរសើរចំពោះសេវាកម្មដឹកអ្នកដំណើរដែលមានតម្លៃសម្បត្តិធូរថ្លៃនិងហានិភ័យគ្រោះថ្នាក់ទាបបំផុតសឹងតែគ្មានបញ្ហាជាងគេរបស់ពិភពលោកជាមួយគ្នានេះក្នុងបញ្ជីក៏បានសរសេរឈ្មោះក្រុមហ៊ុនអាកាសចរ VietJet របស់វៀតណាមមួយទៀតផងដែរដែលបានពិពណ៌នាថាជាជើងហោះហើរទាន់ចិត្តតម្លៃសមរម្យនិងបានអនុវត្តតាមវិធានការសុវត្ថិភាពឆ្លើយតបបន្ថែមពីលើនេះគណៈកម្មការវិនិច្ឆ័យរបស់ Airline Rating បានបញ្ជាក់ប្រាប់ជាសាធារណៈពិសេសដល់ក្រុមហ៊ុនផ្សេងៗដែលមិនបានទទួលនាមតាមអក្សរក្រមមេតាកុំយល់ច្រឡំថានរណាជាអ្នកកំពូលឬអត់ជាស្ដែងដូចជា Jetstar Japan ដែលស្ថិតក្រោមបំពោ Jetstar Group អញ្ចឹងគឺមិនមែនមានន័យថាបានថប់ទាំងអស់នោះទេកូរ៉េខាងជើងបានបាញ់មីស៊ីលផ្លោងល្បឿនលឿនថ្មីជាលើកទី2នៅព្រឹកថ្ងៃអង្គារទី11ខែមករាឆ្នាំ2022
ខណៈហាក់ដូចជាផ្កើនកិច្ចប្រជុំអន្តរជាតិយ៉ាងខ្លាំងមីស៊ីលប្លង់បាលីស្ទិកប្រភេទថ្មីនេះគឺទំនងដូចជាមីស៊ីលល្បឿនលឿនជាងសំឡេងដែលបានបាញ់កាលពីថ្ងៃពុធទី5ខែមករាសប្តាហ៍មុនយោងតាមកាសែត The New York Times បានឲ្យដឹងថាទីក្រុងភ្ជុងយ៉ាងបានបាញ់វាសាជាថ្មីនៅម៉ោង 7:27 ព្រឹកថ្ងៃអង្គារទី11នេះម៉ោងក្នុងស្រុកដោយគ្រាប់បានហោះសំដៅទៅកាន់ Zone Dodal ក្នុងដែនទឹកសមុទ្រក្រៅខាងកើតទន្ទឹមនឹងការបាញ់លើកទី2នេះមន្ត្រីកូរ៉េខាងត្បូងបានហៅវាថាជាសកម្មភាពបង្កហេតុកាន់តែខ្លាំងខណៈបានកំពុងផ្កើនកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថ្ងៃជាមួយគ្នានៅក្នុងទីក្រុងញូវយ៉កដែលមិនញញើតកោតខ្លាចអ្វីទាំងអស់ក្នុងកិច្ចជំនួបនោះរួមមានសហរដ្ឋអាមេរិកជប៉ុនបារាំងអង់គ្លេសដោយធ្វើឡើងដើម្បីពិភាក្សាអំពីស្ថានភាពចុងក្រោយនៃការបាញ់មីស៊ីលរបស់កូរ៉េខាងជើងដោយសារតែសកម្មភាពស្ដែងពេកបេសកជនកម្ពុជាបានបញ្ចេញសេចក្តីថ្លែងការណ៍រួមមួយដោយអំពាវនាវឲ្យភាគីនៃសម្ព័ន្ធពាក់ព័ន្ធទាំងអស់ចាប់ផ្ដើមចាត់វិធានការបង្ក្រាបទប់ទល់និងដាក់ទណ្ឌកម្មឲ្យស័ក្តិសមជាទីបំផុតជាក់ស្ដែងសេចក្តីថ្លែងការណ៍នោះបាននិយាយថាការបាញ់កំជ្រួតនីមួយៗមិនត្រឹមតែបំរើដល់ការជំរុញសមត្ថភាពផ្ទាល់ខ្លួនរបស់កូរ៉េខាងជើងប៉ុណ្ណោះទេប៉ុន្តែដើម្បីពង្រីកឈុតសភាវុធដែលមានសម្រាប់ការនាំចេញទៅកាន់អតិថិជននិងឈ្មួញអាវុធខុសច្បាប់របស់ខ្លួននៅជុំវិញពិភពលោកយើងនឹងរួបរមគ្នាក្នុងការប្រឆាំងសកម្មភាពដែលកំពុងបន្តធ្វើឲ្យមានអស្ថិរភាពនិងខុសច្បាប់របស់សាធារណរដ្ឋប្រជាមានិតប្រជាធិបតេយ្យកូរ៉េសូមអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិ